បាទថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍បងប្អូនមកកាន់រមណីយដ្ឋានថ្មីនៅខេត្តកំពង់ធំគឺនៅស្រុកបន្ទុកគឺទំនប់6មករាបាទមើលទៅមនុស្សច្រើនមែនទែនមកច្រើនជាងខ្ញុំពេញចិត្តគឺលោកទឹកលោកដីដូចអ៊ំទូចហ្នឹងអត់ដែលឃើញទៅគឺពេលចូលមកគឺចូលមកចង់អត់ចង់ចូលការរៀបការមនុស្សច្រើនចង់ស្ទះស្ទះផ្លូវដើរមកតាំងឯកន្លែងហ្នឹងគេមានរៀបចំស្អាតដែរមានកញ្ចក់មានអីបើបងប្អូនចង់ជួយចូលរួមមកកំសាន្តនៅហ្នឹងគឺបានដែរគឺអាកាសធាតុបែបធម្មជាតិតែម្ដងដែរនេះគឺមានអលេងទឹកច្រើនណាស់បាទគឺប្រកបសុបាយមកលេងទឹកតាមគ្នាចុះបងបាទសម្រាប់ផ្លូវចូលមកវិញអត់ប្រហែលទេបើយើងជិះមកពីភ្នំពេញមកយើងមកដល់ផ្សារកំពង់ថ្មយើងបត់ស្ដាំតាមទំនប់ផ្សារកំពង់ថ្មណាយើងបើសិនជាយើងអត់ច្បាស់ទេយើងអាចសួរអ្នកនៅម្ដងកំពង់ថ្មទៅមានទំនប់អ្នក6មករាហ្នឹងគឺស្គាល់បាទបាទហើយមានស្រួលមែនទែនហើយមានភ្ញៀវទេសចរមកលេងច្រើនបាទវារួមលក្ខណៈធម្មជាតិមានដើមឈើមានអន្ទណោតព្រៃលិចទឹកអីយើងលេងនឹងមើលទៅសប្បាយហើយមានកញ្ចក់មានអីញ៉ាំអីហូបញ៉ាំអីក៏ឆ្ងាញ់ឆ្ងាញ់ដែរបាទហើយកុំភ្លេចមកទស្សនាអ្នកគ្នាបាទរមណីយដ្ឋានថ្មីថ្មីនៅប្រទេសយើងសបូរឥឡូវបាទអរគុណច្រើន